អាដាមជាបឋមចង់ឲ្យអាដាមបញ្ជាក់អំពីជំនួបជាមួយនឹងជនរងគ្រោះក្នុងករណីអតីតអង្គការលេងចំណាមបន្តិចបាទពេលនេះបាទសូមជម្រាបជូនថាក្រោយពីទទួលបានសិទ្ធិប្រទានពីសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីគឺក្រមមេធាវីរដ្ឋាភិបាលបានរៀបចំកិច្ចការនេះជាបន្ទាន់ទី1គឺយើងបានរៀបចំក្រមការងារមួយដើម្បីធ្វើការតំណាក់តំណងជាមួយនឹងប្រជាពលរដ្ឋគឺយើងមានលេខទូរស័ព្ទ3ខ្សែសម្រាប់ប្រជាពលរដ្ឋតាក់ទងមករហូតមកដល់ថ្ងៃនេះមានប្រជាពលរដ្ឋតែជាពិសេសគឺតាមរយៈតំណាងរបស់ប្រជាពលរដ្ឋហ្នឹងគឺបានតាក់ទងមកដែលសរុបប្រជាពលរដ្ឋដែលជាអ្នកតំណាងនឹងប្រជាពលរដ្ឋដែលកំពុងទទួលរងគ្រោះដោយសារបញ្ហាពាក់ព័ន្ធជាមួយក្រុមហ៊ុនលេងចាណាហ្នឹងគឺមានចំនួនរហូតដល់ជាង 2,000 រូបហើយហ្នឹងបាទសរុបទៅហើយថ្ងៃនេះក្រុមមេធាវីរដ្ឋាភិបាលបានធ្វើការណាត់ជួបជាមួយប្រជាពលរដ្ឋក្រុមទី1ក្រុមដំបូងគេដែលមានទីកន្លែងនៅក្នុងបរិវេណក្រសួងដែនដីនគររូបនីយកម្មហើយក្រុមលើកទី1នេះមានចំនួនប្រជាពលរដ្ឋអញ្ជើញមកចូលរួមចំនួន248រូបណាឥឡូវនេះនៅខាងក្រោយខ្នងខ្ញុំនេះគឺសិតតែប្រជាពលរដ្ឋដែលរងគ្រោះនៅដោយសារបញ្ហាហ្នឹងហើយក្រោយពីការបញ្យលអំពីមូលហេតុអីបានយើងត្រូវការជួបគ្នាជាមួយប្រជាពលរដ្ឋខ្ញុំបានកាត់សម្គាល់ពីចំណុចថាមូលហេតុដែលជួបនេះគឺទី1គឺចង់ទទួលប្រមូលព័ត៌មានទាំងឡាយដែលពាក់ព័ន្ធនៅក្នុងបញ្ហាហ្នឹងពីប្រជាពលរដ្ឋផ្ទាល់តែម្ដងគឺកន្លងមកយើងមានអ្នកតំណាងហើយក៏ប៉ុន្តែដើម្បីឲ្យកិច្ចការនេះដំណើរការទៅហើយជាមូលដ្ឋានសម្រាប់មេធាវីរដ្ឋាភិបាលបំពេញភារកិច្ចឲ្យបានគ្រប់ជ្រុងជ្រោយជួយការពារឲ្យបានម៉ត់ចត់គឺយើងត្រូវការជួបទទួលមតិមកយោបល់ផ្ទាល់ពីប្រជាពលរដ្ឋអម្បាញ់មិញយើងឃើញទាំងអស់គ្នាយើងប្រជាពលរដ្ឋគាត់មានមតិនៅក្នុងពិធីនេះចំនួន17រូបគឺក្រៅពីមតិត្អូញត្អែអំពីការលំបាករបស់គាត់នឹងដោយសារបញ្ហាហ្នឹងគឺយើងឃើញថាគាត់ប្រជាពលរដ្ឋមានការសាទរខ្លាំងមែនទែនចំពោះការសម្រេចរបស់សម្ដេចនាយករដ្ឋមន្ត្រីក្នុងការផ្ដល់មេធាវីរដ្ឋាភិបាលទៅជួយពួកគាត់នៅក្នុងរឿងនេះមានបងប្អូនខ្លះគាត់ថាគាត់អស់សង្ឃឹមបាត់ទៅហើយប៉ុន្តែឥឡូវគាត់មានសង្ឃឹមឡើងវិញដោយសារសម្ដេចនាយករដ្ឋមន្ត្រីបានចាត់តាំងមេធាវីរដ្ឋាភិបាលជួយការពារតាមផ្លូវច្បាប់នៅតុលាការគឺដើម្បីស្វែងរកយុត្តិធម៌ឲ្យពួកគាត់អញ្ចឹងអានេះជាគោលដៅទី1ដែលយើងជួបហើយគោលដៅទី2នោះគឺពាក់ព័ន្ធនឹងបញ្ហាផ្លូវច្បាប់តែម្ដងគឺថាពាក់ព័ន្ធនឹងការប្រកុលសិទ្ធព្រោះមេធាវីយើងទៅបំពេញការងារទៅការពារក្តីជូនប្រជាពលរដ្ឋគឺតលតែមានការពឹងពាក់ពីប្រជាពលរដ្ឋណាពឹងពាក់បកលសិទ្ធឲ្យការពារបកលសិទ្ធឲ្យជាតំណាងទើបយើងមានសិទ្ធនិងសមត្ថកិច្ចទៅធ្វើកិច្ចការរបស់ប្រជាពលរដ្ឋបានណាបាទពាក្យសាមញ្ញគេថាកូនក្តីអញ្ចឹងឥឡូវនេះបងប្អូនប្រជាពលរដ្ឋកំពុងតែសស្រាក់សស្រាំក្នុងការផ្ដល់សិទ្ធមកឲ្យមេធាវីរដ្ឋាភិបាលហើយខ្ញុំបានបញ្ជាក់សួរដែរមិញថាមានបងប្អូនណាដែលបានស្ដាប់ការបញ្យល់
បច្ចៈជូនដោយក្រមមេធាវីរដ្ឋាភិបាលហ្នឹងទៅមានបងប្អូនណាដែលគិតថាមិនពេញចិត្តមិនចង់ពឹងពាក់ឬក៏ជំទាស់នៅលើចំណុចណាមួយដែលរាជរដ្ឋាភិបាលបានប្រកាសសិទ្ធមកឲ្យមេធាវីរដ្ឋាភិបាលគឺអត់មានទេកណ្ដាលមានន័យថា 100% បងប្អូនយល់ព្រមប្រកាសសិទ្ធឲ្យមេធាវីរដ្ឋាភិបាលគោរពទៅតាមការចាត់តាំងរបស់សម្ដេចនាយករដ្ឋមន្ត្រីទាំងស្រុងដែរម្ដងឥឡូវនេះយើងកំពុងឃើញបងប្អូនកំពុងតែប្រដិតមេដៃប្រកាសសិទ្ធឲ្យមេធាវីហើយឯដំដោយសារតែឯដំបានបញ្ជាក់ហើយថាទទួលបានការខោចូលពីតំណាងខោពីអ្នករងគ្រោះប្រមាណជាង 2,000 នាក់ប៉ុន្តែនេះគឺយើងឃើញថាសមាជិកពួកគាត់មកប្រមាណជាង7,250នាក់តើអ្នកដែលផ្សេងទៀតយើងត្រូវបន្តនីតិវិធីបែបណាពួកគាត់ត្រូវតែធ្វើវិធីប្រកាសសិទ្ធទាំងអស់បែបហ្នឹងឬក៏យ៉ាងណាដែរបើស្របទៅតាមនីតិវិធីច្បាប់បាទសូមបញ្ជាក់ជូនថានេះគឺជាក្រុមទី1ទេចា៎ដល់អឺម្សិលមិញនេះដោយសារបងប្អូនគាត់អឺមានបំណងមកក្នុងក្រុមដំបូងនឹងច្រើនពេកអញ្ចឹងខ្ញុំបានបញ្ជាក់ទៅក្រុមការងារថាបើគាត់មកច្រើនពេកខ្លាចយើងធ្វើការមិនតាន់អញ្ចឹងហើយយើងសុំឲ្យគាត់ចាំវគ្គក្រោយយើងនឹងបន្តជំនួបជាមួយបងប្អូនជីវរដ្ឋនឹងរហូតដល់អស់ចំនួនដែលជីវរដ្ឋចង់បានហ្នឹងអញ្ចឹងយើងធ្វើនៅកន្លែងនេះអឺបងប្អូនដែលអាចមកកន្លែងនេះបានយើងធ្វើនៅកន្លែងនេះហើយបើសិនជាបងប្អូនណាដែលមិនអាចមកកន្លែងនេះបានយើងនឹងរកមធ្យោបាយទៅកន្លែងដែលគៀកហើយបង្កបរិយាកាសងាយស្រួលឲ្យគាត់ចា៎អំបញ្ញមិញយើងក៏បានស្ដាប់ប្រជាពលរដ្ឋមួយចំនួនក៏បានត្អូញត្អែថាគាត់ពិបាកសុំច្បាប់ពីការងារហើយមានមួយចំនួននៅក្រៅប្រទេសមិនអាចមកបានចឹងខ្ញុំបានបញ្យលឲ្យនីតិវិធីដែលត្រូវទៅមានមជ្ឈបាយធ្វើយ៉ាងណាដើម្បីឲ្យគាត់បានប្រកុលសិទ្ធមកឲ្យបានពេញលេញតាមផ្លូវច្បាប់អញ្ចឹងសូមបញ្ជាក់ម្ដងទៀតថាយើងនឹងបន្តធ្វើកិច្ចការនេះទោះបីប្រមាណលើកក៏ដោយក៏យើងត្រូវតែធ្វើតរលចប់តាមសំណុំពររបស់ប្រជាពលរដ្ឋចា៎អឺនីតិវិធីបន្តទៀតនៅពេលដែលទទួលបានការប្រកុលសិទ្ធថាក្នុងនាមជាវេទវិតំណាងឬក៏ការពារទៅដល់ពួកគាត់នឹងមានអ្វីដែលត្រូវធ្វើការជួយពួកគាត់បន្តទៀតឲ្យគាត់ដែលជាជនរងគ្រោះប្រកបសិទ្ធិយើងគាត់ត្រូវមានកិច្ចការងារអ្វីខ្លះដែលត្រូវធ្វើការជាមួយមេធាវីជាបន្តទៀតដែរសំខាន់គឺគាត់ត្រូវសហការជាមួយមេធាវីផ្ដល់ឯកសារដែលពាក់ព័ន្ធបានន័យថាហ្នឹងនិយាយខ្លីគឺផ្ោះតាងផ្ោះតាងដូចជាកិច្ចសន្យាដែលគាត់បានធ្លាប់ចុះជាមួយនឹងក្រុមហ៊ុនហ្នឹងចា៎អាហ្នឹងនឹងឯកសារពាក់ព័ន្ធមួយចំនួនគាត់ត្រូវសហការផ្ដល់មកឲ្យមេធាវីរាជរដ្ឋាភិបាលដើម្បីជាមូលដ្ឋានក្នុងការទៅការពារក្តីឲ្យគាត់ចា៎ហើយក្រៅពីនោះក្រោយពីទទួលបានសិទ្ធហើយគឺថាយើងក៏កាត់បន្ថយការរវល់របស់គាត់ដែរព្រោះគាត់បានត្អូញត្អែរឿងថាគាត់ពិបាកមកជួបគាត់ពិបាកបន្តការងារតាមនីតិវិធីរបស់តុលាការវាគាត់ពិបាកសុំច្បាប់ពីការងារហ្នឹងអាហ្នឹងគឺមេធាវីរាជរដ្ឋាភិបាលហ្នឹងពេលតែក្រោយដែលទទួលបានសិទ្ធជាតំណាងហើយគឺមេធាវីរដ្ឋាភិបាលហ្នឹងគឺនឹងបំពេញភារកិច្ចជំនួសគាត់បានមកចំនួនធំហ្មងក្នុងករណីចាំបាច់ទេដែលថាកន្លែងខ្លះត្រូវជួបគាត់ម្ដងទៀតអាហ្នឹងក៏អាចថានឹងឲ្យគាត់មកជួបឬក៏អាចអត់ផងវាអាចពេលខ្លះធ្វើការតាមរយៈទូរស័ព្ទក៏បានដែរហ្នឹងសូមឯកឧត្តមរំលឹកអំពីផលប្រយោជន៍សំខាន់ចំពោះប្រជាពលរដ្ឋដែលនឹងទទួលបានបន្ទាប់ពីគាត់ប្រគល់សិទ្ធជូនមេធាវីរដ្ឋាភិបាលហើយបើយើងគិតថាគាត់ទៅពឹងពាក់មេធាវីដោយមិនមានការជួយជ្រោមជ្រែងពីមេធាវីរដ្ឋាភិបាលវាខុសគ្នាបែបមិនខ្លះប្រយោជន៍ដែលគាត់នឹងទទួលបានយើងអត់គិតដល់សេចក្តីសម្រាប់ចុងក្រោយរបស់តុលាការទេបាទសូមបញ្ជាក់ថាធម្មតាបងប្អូនប្រជាពលរដ្ឋគាត់មិនមែនជាអ្នកច្បាប់ទេចា៎អញ្ចឹង
បើសិនជាគាត់អត់មានមេធាវីជួយគាត់ទេគឺថាពាក់ព័ន្ធនឹងនីតិវិធីក៏គាត់អត់ដឹងណាពាក់ព័ន្ធនឹងផ្លូវច្បាប់ដែលថាគាត់ត្រូវធ្វើយ៉ាងម៉េចអាចចេញពីផ្លូវណាមុនទៅតាមណាតាមក្រោយអាហ្នឹងគឺគាត់អត់ដឹងទេហើយជាពិសេសខ្ញុំកែតឃើញមិញថាបើគ្មានការបញ្យលអំពីការបកគលសិទ្ធទេមានអ្នកខ្លះគាត់អត់បានបកគលសិទ្ធផងគាត់និយាយតែផ្ទាល់មាត់ឲ្យតំណាងទៅហ្នឹងគាត់ប្រើតែផ្ទាល់មាត់អាហ្នឹងលទ្ធផលនឹងបរាជ័យហ្មងនៅពេលដែលចុងក្រោយទៅតឡាការនឹងបដិសេធវត្តមានរបស់ឈ្មោះហ្នឹងព្រោះគាត់អត់មានលិខិតបកគលសិទ្ធអីតាមលើច្បាប់ផងអាហ្នឹងគ្រាន់តែជាឧទាហរណ៍មួយនៅមានចំណុចច្រើនទៀតដែលមេធាវីបានជួយទៅដល់ប្រជាពលរដ្ឋពាក់ព័ន្ធនឹងការរៀបចំឯកសារការតម្រូវទៅតាមច្បាប់នីតិវិធីគឺតែមេធាវីរដ្ឋាភិបាលគឺបានជួយកិច្ចការនឹងច្រើនណាស់តើជាការកាត់គូលុយកាក់កម្រិតណាឬក៏យ៉ាងណាដែរដល់សម្រាប់ពីថ្ងៃនេះអូពាក់ព័ន្ធនឹងថាវិការគឺបងប្អូនមិញបានសួរមកសំណួរដែរថាក្រោយពីការបកគលសិទ្ធឲ្យមេធាវីរដ្ឋាភិបាលមកតើគាត់ពួកគាត់ត្រូវមានបង់លុយអីដែរអត់ហើយខ្ញុំបានញែកជាពីរច្បាស់លាស់ណាស់មិញគឺចំពោះការផ្ដល់សេវាឬក៏ផ្ដល់ថវិកាស្អីមកការងាររបស់មេធាវីគឺអត់មានទេសម្ដេចថបតីនាយករដ្ឋមន្ត្រីបានរៀបរងជូនបងប្អូនប្រជាពលរដ្ឋទាំងអស់តែមិនមែនជាសេវាមេធាវីយកមកសម្រាប់ចាយវាយដោយឯកជនទេគឺសម្ដេចថបតីរៀបរងទៅលើបេសកកម្មការងាររបស់មេធាវីរដ្ឋាភិបាលក្នុងការចុះបំពេញភារកិច្ចជូនប្រជាពលរដ្ឋអញ្ចឹងប្រជាពលរដ្ឋអត់មានត្រូវបង់ថវិកាអីមកលើមេធាវីទេប៉ុន្តែមានថវិកាមួយទៀតដែលខ្ញុំញែកឲ្យដាច់គឺមានថវិកាអាចសំណុំរឿងខ្លះបណ្ដឹងខ្លះត្រូវបង់ពន្ធមានប្រដាប់ក្តីមានត្រូវបង់ពន្ធទៅលើអាចំនួនទឹកប្រាក់ដែលយើងទាមទារអាហ្នឹងអាចបង់ពន្ធអាហ្នឹងពន្ធហ្នឹងគឺជាពន្ធដែលកំណត់ដោយច្បាប់តែម្ដងហ្នឹងមិនមែនជាការចំណាយក្រៅច្បាប់ទេឯគាត់បានយល់ហើយបញ្ញាបាទអីដមអាចបញ្ជាក់បន្ថែមទៀតនៅពេលដែលទទួលបែបហ្នឹងហើយពួកវិជ្ជាប្រដ្ឋលោកសិតតែផ្ដោតទំនុកចិត្តនឹងខ្ញុំសំភារគាត់ថាទុកចិត្ត 100% លទ្ធផលអីហ្នឹងហើយប៉ុន្តែក្នុងនាមជាមេធាវីការពារក្តីតាមវិជ្ជាជីវៈអ្វីដែលយើងអាចអះអាងជូនទៅដល់កូនក្តីបានសូមបញ្ជាក់ជូនថាដំណាក់កាលនេះគឺជាដំណាក់កាលដែលបងប្អូនវិជ្ជាប្រដ្ឋបានដើរដល់ផ្លូវមួយដែលចាត់ទុកថាទៅដល់ដំណាក់កាលតុលាការហើយអញ្ចឹងក្រមមេធាវីរដ្ឋាភិបាលដែលរដ្ឋាភិបាលបានចាត់តាំងឲ្យទៅជួយនេះគឺទៅជួយការពារបងប្អូនប្រជាពលរដ្ឋនៅតាមតុលាការនៅសំណុំរឿងទៅតុលាការអញ្ចឹងជាលទ្ធផលជាទូទៅមេធាវីគឺมันអាចធ្វើកិច្ចការទានាលទ្ធផលដែរបាទគឺការពារបងប្អូនប្រជាពលរដ្ឋការពារសិទ្ធតាមផ្លូវច្បាប់នឹងការពៀផលប្រយោជន៍បងប្អូនប្រជាពលរដ្ឋដែលបានមកពឹងពាក់មេធាវីឯចំពោះការសម្រេចលទ្ធផលយ៉ាងណាវានៅលើការសម្រេចរបស់តុលាការហ្នឹងហើយមេធាវីមិនអាចនិយាយធានាថាសម្រេចបានប៉ុណ្ណេះប៉ុណ្ណោះឬក៏ធានាថាឈ្នះចាញ់អីអត់មានអាចធានាបានទេអាហ្នឹងវិជ្ជាជីវៈមេធាវីមិនខុសជាមួយនឹងប៉ែតបាទជីវជីវៈខាងប៉ែតហ្នឹងតែយើងបំពេញភារកិច្ចឲ្យអស់ពីទឹកចិត្តពីសមត្ថភាពប៉ុន្តែលទ្ធផលវានៅលើការសម្រេចរបស់តុលាការ
ហើយខ្ញុំក៏បានបញ្យល់ជូនប្រជាពលរដ្ឋឲ្យគាត់យល់ឲ្យមិញបាទព័ត៌មានយើងទទួលបានខ្លះហើយទី1រឿងដែលច្រើនបំផុតគឺរឿងពាក់ព័ន្ធនឹងដាក់ប្រាក់វិនិយោគជាមួយក្រុមហ៊ុនហ្នឹងទី2ក៏មានការសន្យាទិញដីទិញផ្ទះនឹងមានតិចដែរបាទអញ្ចឹងយើងឃើញមានប៉ុណ្ណឹងតែរឿងដែលធំបំផុតនោះគឺដាក់វិនិយោគប្រាក់ជាមួយនឹងក្រុមហ៊ុនចា៎បាទអាយដមមានអ្វីជាការសំណពោត្រឡប់ទៅវិញទៅដល់ភាគីដែលគាត់អះអាងជាជនរងគ្រោះត្រូវចូលរួមបែបមិនដើម្បីឲ្យមេធាវីព្រោះមេធាវីមានតែប្រមាណជាជាង10នាក់ទេប៉ុន្តែអ្នករងគ្រោះជាង2000នាក់ទៅហើយដើម្បីឲ្យជួយគ្នាទៅវិញទៅមកសម្រួលនីតិវិធីកិច្ចការងារទូទៅនៅក្នុងដំណើរការបាញ់មិញខ្ញុំបានបញ្យលជូនបងប្អូនជាប្រវត្តិដែរថាបើសិនជាកម្មវត្ថុនៃរឿងវាមានទម្រង់ដូចគ្នាណាចំណុចដូចគ្នាគឺយើងត្រូវរួមគ្នាប្តឹងក្នុងសំណុំរឿងតែមួយបានហើយបើសិនជាបងប្អូនទៅប្តឹងថា2000អ្នកទៅប្តឹង2000សំណុំរឿងហាក់ដូចជាដាក់បន្ទុកទៅតុលាការរឿងមេធាវីពួកការងារវាកាន់តែច្រើនហើយបើកម្មវត្ថុខុសគ្នាហ្នឹងយើងអត់អាចបញ្ចូលនេះបានទេកម្មវត្ថុប្តឹងខុសគ្នាយើងប្តឹងទៅតាមកម្មវត្ថុនីមួយនីមួយប៉ុន្តែខ្ញុំគិតថារឿងនេះវាមានកម្មវត្ថុដូចគ្នាទេអញ្ចឹងវាអាចមានសំណុំរឿងតិចទេដែលក្រមមេធាវីរាជរដ្ឋាភិបាលអាចបំពេញភារកិច្ចនេះបានជាចុងក្រោយទៅដែរជាចុងក្រោយមែនទែនហើយដោយសារតែតាមស្ដាប់ភាសាឯដំគឺមានន័យថានេះគឺជាករណីទី1ហើយដែលក្រមមេធាវីរដ្ឋាភិបាលទទួលសំណុំរឿងដែលមានជនរងគ្រោះច្រើនព្រោះឡងទៅខ្ញុំឃើញថាមេធាវីរដ្ឋាភិបាលគឺការពីក្តីជូនតែរដ្ឋាភិបាលប្រជារដ្ឋាភិបាលប៉ុន្តែពេលនេះបែរជាមកជួយដល់ប្រជាពលរដ្ឋរងគ្រោះទៅវិញខ្ញុំសូមឲ្យឯដំរំលឹកបទពិសោធន៍នឹងការងារថ្មីមួយនេះចា៎បាទក្នុងរយៈពេលដែលខ្ញុំធ្វើការងារជូនរដ្ឋាភិបាលក្នុងនាមជាប្រធានក្រុមមេធាវីរដ្ឋាភិបាលខ្ញុំបញ្ជាក់ឲ្យមិញថាជាលើកទី1ហើយដែលឃើញរាជរដ្ឋាភិបាលបានចាត់តាំងក្រុមមេធាវីរបស់រាជរដ្ឋាភិបាលទៅជួយបងប្អូនប្រជាពលរដ្ឋក្នុងរឿងឯកជនណាក្នុងរឿងឯកជននេះសរបញ្ជាក់និងបង្ហាញឲ្យឃើញថារាជរដ្ឋាភិបាលយកចិត្តទុកដាក់តាមមិនបោះបង់ប្រជាពលរដ្ឋចោលទេទោះបីក្នុងកលៈទេសៈណាក៏ដោយតាំងពីសម្ដេចតេជោនាយករដ្ឋអតីតនាយករដ្ឋមន្ត្រីរហូតមកដល់បច្ចុប្បន្នសម្ដេចធិបតីនាយករដ្ឋមន្ត្រីគឺតែងតែយកចិត្តទុកដាក់ការពារប្រជាពលរដ្ឋដែលគ្រប់ស្រទាប់វណ្ណៈទាំងអស់ហើយដោយសារខ្ញុំទទួលបន្ទុកកាន់ការងារក្រមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោផងចឹងហើយខ្ញុំឃើញរាជរដ្ឋាភិបាលតាំងពីសម្ដេចតេជោតាំងពីសម្ដេចធិបតីគឺលោកយកចិត្តទុកដាក់ណាស់គឺមិនប្រកាន់វណ្ណៈតួនាទីអីឋានៈរបស់ប្រជាពលរដ្ឋទេរីក្រមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោនោះជួយតែប្រជាពលរដ្ឋដែលគាត់មានជីវភាពខ្សត់ខ្សោយគាត់ខ្វះការការពារសិទ្ធិតាមផ្លូវច្បាប់គឺយើងទៅបំពេញបន្ថែមឲ្យគាត់ហើយឥឡូវមកដល់ករណីនេះគឺចំពោះកិច្ចការរបស់មេធាវីរដ្ឋាភិបាលគឺជារឿងទី1ឯងដែលរាជរដ្ឋាភិបាលបានប្រគល់មេធាវីរដ្ឋាភិបាលឲ្យជួយបងប្អូនប្រជាពលរដ្ឋក្នុងរឿងឯកជន